បាទសូមស្វាគមន៍ជាបន្តចំពោះការសិក្សាទៅលើមេរៀននៃតាំងក្តីរបស់ Channel យើងបន្តទៀតបាទដោយនៅវីដេអូមុនគឺយើងបានធ្វើការសិក្សាទៅលើគម្រោងតាំងក្តីក្រោមប្រធានសភាសិទ្ធិមួយដែលបានចែងថាបាទធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទរួចមកហើយហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការបាទសិក្សាបន្តបាទនឹងអានជូនទៅលើបាទសេចក្តីអធិប្បាយបាទទៅលើប្រធានរបស់យើងបន្តបាទដែលយើងមើលគឺចំពោះប្រធាននេះគឺយើងសង្ឃឹមថាបងប្អូនអស់គ្នានឹងយល់បាទហើយចំពោះការអានជូននេះគឺយើងមើលទៅលើមេរៀនរបស់យើងទាំងអស់គ្នាដែលប្រធានគឺយើងសូមរំលឹកប្រធានម្ដងទៀតគឺបាទគេដាក់ថាសុភាសិតមួយចែងថាធ្វើស្រែនឹងបាទធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយគេឲ្យយើងនឹងចូលបកស្រាយសុភាសិតខាងលើនេះឲ្យបានក្បោះក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់ផងបាទហើយចំពោះគម្រោងគឺយើងមើលនេះគឺយើងបាទសិក្សាហើយបាទគឺខ្ញុំនឹងធ្វើការអានជូននៅបាទនេះសេចក្តីអធិប្បាយរបស់យើងបាទអញ្ចឹងយើងមើលលំនាំបញ្ហាដែលនៅក្នុងចំណុចលំនាំបញ្ហាគឺបានធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាហើយគឺយើងត្រូវនិយាយឲ្យតាក់ទងទៅនឹងគោលបំណងនៃសុភាសិតបាទនេះហើយយើងដឹងហើយថាគ្រប់សុភាសិតរបស់ខ្មែរយើងគឺគោលបំណងតែមួយគត់គឺគាត់បានតាក់តែងសុភាសិតទាំងអស់នោះគឺដើម្បីអប់រំទូន្មានប្រៀនប្រដៅឲ្យយើងទាំងអស់គ្នានឹងបាទមានការគិតពិចារណាបានល្អអន់បាទបាទហើយសុភាសិតទាំងអស់នោះទៀតសោតគឺជាសុភាសិតដែលបាទទូន្មានយើងបាទអប់រំយើងនៅគំនិតល្អៗជាច្រើនដល់អ្នកសិក្សាបាទអញ្ចឹងគឺអ្វីដែលយើងត្រូវនិយាយឲ្យតាក់ទងជាមួយនឹងគោលបំណងមានន័យថាបំណងនៃសុភាសិតដែលគាត់បានតាក់តែងនោះគឺដើម្បីអ្វីអញ្ចឹងយើងនិយាយអំពីគោលបំណងទាំងអស់នោះមកបាទធ្វើជាលំនាំដើមឬក៏យើងអាចយកចំណុចមួយទៀតដើម្បីមកធ្វើការធ្វើលំនាំបញ្ហាបានគឺយើងត្រូវនិយាយឲ្យតាក់ទងជាមួយនឹងមុនបញ្ហាមុននឹងយើងសម្រេចធ្វើអ្វីមួយត្រូវគិតគូរក៏ដូចជារៀបចំឲ្យបានអត់អន់ដូចជាយើងអាចលើកយកពីគំនិតផ្ដើមបែបនឹងហើយគឺយើងអាចនិយាយចូលទៅនឹងបាទប្រធានរបស់យើងតាក់ទងជាមួយនឹងធ្វើស្រែនឹងទឹកបើយើងនិយាយមកថាយ៉ាងណាមិញចំពោះការធ្វើស្រែគឺយើងត្រូវគិតគូរបានអត់អន់បាទត្រូវមានបាទទឹកអីគ្រប់គ្រាន់អីសម្រាប់អីចឹងទៅយើងទាញបញ្ហានឹងឲ្យចូលជាមួយនឹងប្រធានរបស់យើងមកហើយយើងមើលចំពោះការធ្វើសង្គ្រាមវិញទៀតសោះក៏យើងអាចទាញយកបញ្ហានឹងបានដែរការធ្វើសង្គ្រាមអីផ្សេងផ្សេងគឺវាអាស្រ័យលើវិធីសាស្ត្រអីជាដើមនៃការរៀបចំកម្លាំងទាហានកម្លាំងកងទ័ពអីជាដើមបើអញ្ចឹងយើងអាចលើកយកពីបញ្ហា2នៅក្នុងការធ្វើលំនាំហ្នឹងបើខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺយើងអាចលើកយកពីគោលបំណងនៃសុភាសិតក៏បានហើយទី2គឺយើងអាចលើកយកពីការធ្វើអ្វីមួយគឺត្រូវគិតគូររៀបចំឲ្យបានជាមុនបើទើបល្អបាទហើយយើងទាញវាចូលជាបញ្ហាបំពេធានដែលតាក់ទងជាមួយនឹងសុភាសិតរបស់យើងបន្ទាប់ពីយើងធ្វើលំនាំបញ្ហាហើយបាទយើងដាក់ហោហែទៅដូចខ្ញុំបញ្យល់ចឹងមកឥឡូវនេះគឺយើងកុំឲ្យខាតពីយូរហើយកុំឲ្យបើយើងនេះគឺយើងមើលទៅលើសេចក្តីអធិប្បាយតែម្ដងបាទចឹងយើងមើលបាទចឹងនេះគឺជាគេហៅថាលំនាំបញ្ហាគឺយើងមើលត្រឹមនេះត្រឹមសញ្ញាខណ្ឌនេះគឺជាលំនាំបញ្ហាហើយដែលនៅក្នុងនេះគឺខ្ញុំនិយាយឲ្យតាក់ទងជាមួយនឹងអីបាទនៅក្នុងលំនាំបញ្ហានេះគឺខ្ញុំនិយាយឲ្យតាក់ទងជាមួយនឹងគោលបំណងរបស់សុភាសិតបាទអញ្ចឹងយើងមើលបាទខ្ញុំសូមអានជូនប្រិមិត្តបងប្អូនទាំងអស់គ្នាបាទដោយឆ្លងកាត់បទពិសោធន៍ជាច្រើនចំនួន
ដូនតាខ្មែរយើងបានរិះរោបមធ្យោបាយផ្សេងៗសម្រាប់អប់រំទូន្មានប្រៀនប្រដៅកូនចៅបាទគំនិតទាំងនោះសុទ្ធតែជាគតិអប់រំល្អល្អមានដូចជាសុភាសិតបាទពាក្យស្លោកនិងគំនិតអប់រំជាច្រើនទៀតសម្រាប់ជួយតម្រង់ទិសទូន្មានប្រៀនប្រដៅកូនចៅចំនួនក្រោយបាទអាហ្នឹងត្រឹមហ្នឹងគឺជាគេហៅថាលំនាំបញ្ហាហើយយើងមើលចំណុចទី2គឺបាទចំណូលបញ្ហាគឺយើងបង្ហាញបញ្ហាឬក៏បង្ហាញវិធានបាទអញ្ចឹងយើងដាក់មកថាហេតុដូច្នេះហើយទើបមានសុភាសិតមួយចែងថាបាទអញ្ចឹងគឺយើងដាក់សុភាសិតរបស់យើងចូលតែម្ដងគឺធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទហើយចំណុចទី3នៅក្នុងសេចក្តីដើមគឺយើងចុះបន្ទាត់យើងធ្វើការចោតសួរបាទចោតសួរប្រធានរបស់យើងតើសុភាសិតនេះមានអត្ថន័យដូចម្ដេចបន្ទាប់មកយើងធ្វើការចោតសួរហើយបងប្អូនបងប្អូនទាំងគ្នាដល់ចំណុចទី2គឺតួសេចក្តីហើយចំណុចទី2របស់យើងតួសេចក្តីរបស់យើងគឺមាន5ចំណុចហើយចំណុចទី1គឺឃ្លាភ្ជាប់បាទអញ្ចឹងយើងធ្វើការប្រើនៅឃ្លាភ្ជាប់មកបាទនេះគឺជាឃ្លាភ្ជាប់បាទអញ្ចឹងយើងមើលមុននឹងបកស្រាយយើងគួរយល់ពាក្យកណ្ដឹះជាមុនសិនបាទពាក្យបាទសឹកមានន័យថាចម្បាំងការធ្វើសង្គ្រាមការប្រយុទ្ធគ្នាការច្បាំងគ្នាបាទហើយយើងបញ្យលបាទនៃរួមរបស់សុភាសិតមានន័យថាបញ្យលបាទនៃរបស់សុភាសិតរបស់យើងដែលគេដាក់នេះបាទគឺគេដាក់ថាធ្វើស្រែងទឹកធ្វើសឹកនឹងបាយនេះមានន័យថាម៉េចបាទអញ្ចឹងយើងបញ្យលគេមកហើយយើងបញ្យលគឺយើងបញ្យលទាំងពីរឃ្លាបាទអញ្ចឹងយើងមើលដូច្នេះប្រធានមានន័យថាការធ្វើស្រែចំការគឺត្រូវពឹងផ្អែកទៅលើបាទទឹកទើបអាចទទួលបាននៅផលល្អហើយរីឯការធ្វើសង្គ្រាមវិញបាទគឺត្រូវមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់គ្រប់គងកងទ័ពទើបអាចធ្វើសង្គ្រាមបានបាទអញ្ចឹងយើងបញ្យលទាំងពីរឃ្លាមានន័យថាតំនេះគឺជាការបញ្យលឃ្លាទី1បាទហើយរីឯចាប់ពីរីឯនេះគឺជាការបញ្យលនៅឃ្លាទី2បាទបន្ទាប់ពីយើងធ្វើការបញ្យលបាទនៃប្រធានហើយគឺយើងដល់ចំណុចទី3គឺយើងបកស្រាយបាទបកស្រាយដូចខ្ញុំបានលើកឡើងខាងលើអញ្ចឹងយើងត្រូវមើលទៅលើប្រធានសុភាសិតរបស់យើងផងថាតើវាចូលទៅនឹងលក្ខណៈនៃសុភាសិតទីប៉ុន្មានគឺវាចូលទៅនឹងលក្ខណៈនៃសុភាសិតទី3ដែលតម្រូវឲ្យយើងធ្វើការពន្យល់នៃត្រង់ហើយនឹងផ្ដល់ឧទាហរណ៍គេគឺយើងពុំបាច់ធ្វើការពន្យល់នៃធៀបអីទេព្រោះវាអត់មានន័យធៀបអីទេបាទអញ្ចឹងយើងពន្យល់ទៅលើឃ្លាទី1មុនបាទហើយយើងនិយាយបញ្ហាទូទៅដែលតាក់ទងជាមួយនឹងដំណាំភោគផលអីជាដើមបាទអញ្ចឹងយើងមើលបើការធ្វើស្រែចម្ការដាំដំណាំផ្សេងៗត្រូវពឹងផ្អែកទៅលើកត្តាជាច្រើនដូចជាជីពូជដីស្រែនិងបច្ចេកទេសជាដើមកត្តាទាំងនេះគ្រាន់តែជាការរួមផ្សំប៉ុណ្ណោះអ្វីដែលសំខាន់បំផុតនោះគឺការធ្វើស្រែចម្ការការដាំដំណាំផ្សេងៗគឺត្រូវពឹងលើទឹកដែលជាកត្តាសំខាន់បំផុតស្រូវក៏ដូចជាដំណាំផ្សេងដទៃទៀតដែរលុះត្រាតែមានទឹកគ្រប់គ្រាន់ទើបអាចលូតលាស់បានល្អប្រសិនបើយើងធ្វើស្រែដោយគ្មានទឹកនោះស្រូវពុំទទួលបានឬក៏គេហៅថាពុំសូវលូតលាស់ល្អមិនតែប៉ុណ្ណោះបើសិនជាខ្វះទឹកយូរពេកស្រូវអាចក្រៀមស្វិតឬក៏ងាប់ខូចខាតទាំងស្រុងតែម្ដងយើងលើកឧទាហរណ៍មកប្រាប់គេបាទឧទាហរណ៍ដូចជាសប្ដាហ៍ថ្ងៃនៅក្នុងប្រទេសកម្ពុជាយើងមានតំបន់ខ្លះខ្វះទឹកបាទធ្វើស្រែបាទឬក៏ធ្វើនៅដំណាំស្រូវបាទខូចខាតទាំងអស់បាទដូចនេះហើយទើបនៅពេលដែលជួបគ្រោះរាំងស្ងួតប្រជាជនយើងបាទយើងមើល
បាទប្រជាជនយើងតែងតែខ្នះខ្នែងរោគវិធីបូមទឹកដាក់ដើម្បីកុំឲ្យស្រូវងាប់បច្ចុប្បន្ននេះនៅតាមតំបន់មួយចំនួនគេបានអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រដើម្បីយកទឹកមកធ្វើស្រែដូច្នេះការធ្វើស្រែត្រូវពឹងផ្អែកបាទទៅលើទឹកជាកត្តាសំខាន់បំផុតចប់ចំពោះឃ្លាទី1ណាហើយយើងពន្យល់ទៅលើឃ្លាទី2បាទហើយយើងមើលទៅលើកន្លែងនេះបើសិនជាយើងពន្យល់ប្រធានផ្សេងដែលវាអាចរកឧទាហរណ៍ជាក់ស្ដែងនៅក្នុងសន្ទុះគឺយើងអាចរកឧទាហរណ៍ជាក់ស្ដែងនៅក្នុងសង្គមហើយយើងអាចផ្ដល់ជាឧទាហរណ៍ក្នុងប្រវត្តិសាស្ត្រឬក៏ឧទាហរណ៍នៅក្នុងបាទអសសិលអីផ្សេងផ្សេងគឺយើងអាចបានតែនៅក្នុងប្រធាននេះហេតុអីបានយើងដាក់គឺដោយសារតែវាអត់មានបាទតាក់ទងជាមួយនឹងបាទនេះទេគឺអត់មានតាក់ទងជាមួយនឹងបញ្ហានៃសសិលរឿងអីផ្សេងផ្សេងទេគឺយើងលើកយកតែបញ្ហាសង្គមជាក់ស្ដែងយើងមកបង្ហាញបានហើយបាទយើងមើលទៅលើឃ្លាទី2ចំណែកឯការធ្វើសឹកសង្គ្រាមវិញគឺត្រូវពឹងផ្អែកទៅលើកត្តាជាច្រើនដូចជាកម្លាំងទ័ពយុទ្ធសាស្ត្របាទគ្រឿងសភាវុធនិងគ្រឿងបរិខាជាច្រើនទៀតនៅក្នុងនោះអ្វីដែលសំខាន់ជាងនេះទៅទៀតគឺស្បៀងអាហារនៅក្នុងការធ្វើសឹកសង្គ្រាមប្រសិនបើយើងមានកងទ័ពច្រើនមានអាវុធយុទ្ធភ័ណ្ឌគ្រប់គ្រាន់មានយុទ្ធវិធីល្អតែគ្មានស្បៀងអាហារនោះក៏យើងមិនអាចធ្វើសង្គ្រាមបានដែរកងទ័ពត្រូវការស្បៀងអាហារហូបចុកបាទឆ្អែតគ្រប់គ្រាន់ទើបមានកម្លាំងអាចប្រយុទ្ធគ្នាបានបើមិនដូច្នោះទេបាទការធ្វើសង្គ្រាមនឹងត្រូវបរាជ័យជាពុំខាតបាទជាងយើងបញ្យល់ប៉ុណ្ណឹងឃ្លាយើងហើយយើងត្រូវផ្ដល់ឧទាហរណ៍ឲ្យគេឧទាហរណ៍ដូចជានៅក្នុងគ្រាដែលកងទ័ពសៀមឈ្លានពានមកយកប្រាសាទព្រះវិហាររបស់ខ្មែរយើងបង្កឲ្យមានសង្គ្រាមកើតឡើងរវាងប្រទេសកម្ពុជាជាមួយនឹងប្រទេសថៃបាទនេះថៃណាសេចក្ដីស្រ័យថៃអូខេអូខេប្រទេសថៃបាទនៅក្នុងចម្បាំងនេះយើងសួរថាបើគ្មានសង្គ្រាមអត់សន្ទុះបើគ្មានស្បៀងអាហារគ្រប់គ្រាន់ទេបាទយើងតើយើងអាចធ្វើសង្គ្រាមកើតឬក៏អត់បាទជាការពិតណាស់ប្រសិនបើគ្មាននៅស្បៀងអាហារគ្រប់គ្រាន់ទេកងទ័ពមិនអាចធ្វើនៅសង្គ្រាមបានឡើយតែប្រសិនបើអាចធ្វើសង្គ្រាមក៏នឹងត្រូវទទួលបានបរាជ័យដែរព្រោះគ្មានទីហ៊ានណាដែលខ្វះអាហារហូបចុកអាចទៅចេញច្បាំងបានឡើយដូច្នេះនៅក្នុងការធ្វើនៅសង្គ្រាមគឺវាត្រូវបាទមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់គ្រប់គងកងទ័ពទើបអាចធ្វើសង្គ្រាមនិងអាចទទួលជោគជ័យបានបាទអញ្ចឹងយើងបកស្រាយប៉ុណ្ណឹងគឺពេញលេញតែម្ដងហើយយើងមើលទៅលើចំណុចចុងក្រោយនៅក្នុងទូសក្តីគឺចំណុចទី5គឺសរុបមកការធ្វើស្រែចម្ការគឺត្រូវពឹងផ្អែកទៅលើទឹកជាសំខាន់ទើបអាចទទួលបានផលល្អរីឯការធ្វើសង្គ្រាមវិញគឺត្រូវមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់គ្រប់គងកងទ័ពទើបអាចធ្វើសង្គ្រាមនិងអាចទទួលបានជោគជ័យបានយើងមើលទៅលើចំណុចទី5ចុងក្រោយគឺវាតម្លៃប្រធាននិងយោបល់ផ្ទាល់ខ្លួនសុភាសិតខាងលើពិតជាមានអត្ថន័យអប់រំល្អសម្រាប់មនុស្សទូទៅនៅក្នុងសង្គមដូច្នេះយើងជាសិស្សត្រូវខិតខំសិក្សារៀនសូត្រឲ្យមានចំណេះដឹងខ្ពស់និងខិតខំសិក្សាស្រាវជ្រាវរកដំបូលមានល្អល្អបន្ថែមទៀតដើម្បីយកមកប្រតិបត្តិបាទតាមឬក៏ធ្វើឲ្យខ្លួនក្លាយជាមនុស្សដែលមានប្រយោជន៍សម្រាប់សង្គមបាទនេះគឺជាការអានជូននៅបាទសេចក្តីអធិប្បាយទៅលើប្រធានសភាសិទ្ធិរបស់យើងគឺបាទប្រធានដែលលើកឡើងថា
បាទសាស្ត្រាចារ្យយើងបានចែងថាបាទធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទហើយគឺដល់ទីបញ្ចប់ផងដែរហើយក៏សូមអរគុណដល់បងប្អូនទាំងគ្នាដែលបានគាំទ្រនិងទស្សនានៅវីដេអូរបស់យើងហើយក៏ភ្លេចជួយចុចនៅបាទ Subscribe ម្នាក់មួយផងហើយដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូនៃមេរៀនរបស់យើងតែមេរៀនរបស់ Channel យើងគឺមានដូចជាតែងសក្តីដូចជាបាទវិជ្ជករអីជាដើមបាទហើយនឹងបំពេញសីសីច្រើនទៀតបាទអរគុណចំពោះការតាមដានទស្សនារបស់សូមជម្រាបលាបាទ